ដំណាលពីរឿងទន្សាយមួយដើររកទឹកត្រពាំងផឹក ដើរយូរបន្តិចក៏ឃើញទឹកត្រពាំងមួយ បម្រុងនឹងផឹកស្រាប់តែមានខ្យងមួយក្បាលស្រែកឃាត់មិនឲ្យផឹក ទន្សាយក៏សួរវិញម្តេចក៏មិនឲ្យយើងផឹកទឹកត្រពាំងនេះ ខ្យងឆ្លើយ ត្បិតនេះជាត្រពាំងរបស់យើង ហើយយើងមិនអាចឲ្យអ្នកណាផឹកដោយគ្មានការអនុញ្ញាតឡើយ ទន្សាយហួសចិត្តហើយនិយាយថា តាំងពីដូនតាមកទោះអ្នកណាក៏អាចផឹកទឹកត្រពាំងបានដែរ ដោយគិតថាខ្លួនរត់លឿនជាងខ្យង ទន្សាយក៏បបួលខ្យងរត់ប្រណាំងគ្នាដោយដាក់លក្ខខណ្ឌថា បើយើងឈ្នះយើងត្រូវផឹកទឹកត្រពាំងនេះ តែបើយើងចាញ់វិញ យើងនឹងឈប់ផឹកទឹកត្រពាំងនេះ ថាហើយ ទន្សាយក៏បោចេញបាត់ទៅ ខ្យងពិគ្រោះយោបល់ជាមួយគ្នាវាឯទៀត ហើយសម្រេចថា យើងត្រូវនៅបណ្ដាក់គ្នាជុំវិញត្រពាំងទឹក បើទន្សាយស្រែករកយើង អ្នកនៅខាងមុខត្រូវឆ្លើយថា គូ ស្អែកឡើង ទន្សាយនិងខ្យងបានជួបគ្នានៅទីចេញដំណើរ ពេលចាប់ផ្ដើមទន្សាយរត់យ៉ាងលឿនទំមុនខ្យង រត់បានមួយសន្ទុះ ទន្សាយក៏ស្រែកសួរថា អើបងខ្យង ខ្យងនៅខាងមុខឆ្លើយថា គូ ឃើញខ្យងនៅខាងមុខខ្លួន ទន្សាយខំរត់បន្ថែមទៅមុនខ្យង ហើយស្រែករកខ្យងម្ដងទៀត ខ្យងនៅខាងមុខក៏ឆ្លើយថា គូ ទន្សាយខំបន្ថែមល្បឿនឲ្យលឿនស្លេវ ផ្អើលអស់ស្មៅផ្កានិងសត្វនានា នៅពេលទៅដល់ទី ទន្សាយឃើញខ្យងនៅខាងមុខខ្លួនរហូត ទន្សាយបែកញើសសស្រាក់ ដោយហត់ពេក ទន្សាយក៏ទទួលចុះចាញ់ខ្យង ចាប់ពីពេលនោះមក ទន្សាយលែងហ៊ានផឹកទឹកត្រពាំងបឹងបួទៀតហើយ វាផឹកតែទឹកសន្សើមដែលដក់ជាប់នៅលើស្លឹកស្មៅនាពេលព្រឹករៀងរហូតមកដល់សព្វថ្ងៃ ខ្យងក៏មកជួបជុំគ្នាដើម្បីអបអរសាទរហើយថា ការសាមគ្គីគ្នាអាចឈ្នះរាល់ឧបសគ្គ។